ប្រភេទថ្មលាយលោហៈបងប្អូននេះមិនដែលជួបក៏មិនដែលប៉ះឥឡូវប៉ះហើយធ្វើការ10 20ឆ្នាំមិនដែលជួបតែជួបថ្មលាយលោហៈឆ្លាក់ឧកោតោះទៅតាមដានវីដេអូវិញទាំងអស់គ្នាបាទជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះយើងមានរោងថ្មីបងប្អូនរោងថ្មីនេះគេមានរោងថ្មីវាមកមានរោងហើយមុនយើងធ្វើនៅក្រោមដើមឈើអញ្ចឹងឥឡូវមានរោងមានម៉ូទ័រអីសម្រាប់ឆ្លាក់នេះនេះម៉ូទ័រឆ្លាក់2 3 3 4មានទាំងឆាបមានទាំងត្រិលមានអីទាំងអស់បាទអានេះម៉ូទ័រនេះបងខ្ញុំសម្រាប់ប្រើបាទហើយនឹងដៃខ្ញុំបាននេះប្រភេទថ្មបងប្អូននេះប្រភេទថ្មនេះថ្មលាយលោហៈនេះបងប្អូនណាតោះយើងទៅតាមដានអស់គ្នាតោះយំឲ្យលំអិតទាំងអស់គ្នាតោះតើបងប្អូនតោះថ្ងៃនេះរៀបចំឲ្យភ្ញៀវនៅខាងខេត្តកដាលនេះបងប្អូន3អង្គប្រភេទថ្មត្បូងដែលរឹងមកអូរឹងហើយបាទហើយនេះប្រភេទថ្មលាយលោហៈនេះបងប្អូននេះបាទថ្ងៃនេះមានរោងថ្មីមួយណាមានម៉ូទ័រនេះសម្រាប់ឆ្លាក់ម៉ូទ័រសម្រាប់ឆ្លាក់ហើយមាន តើត្រិលមានតើឆាមតើអីចឹងបាទហើយនេះទូបាទរៀបចំកន្លែងថ្មីបាទហេហេបាទលើលក់អស់ហើយបងប្អូនលក់អស់យើងមកយកបដាបដាបងប្អូននឹងសល់តែមួយអង្គឯងមួយអង្គមួយអង្គនេះគេយកហើយសល់មួយអង្គកដាលមួយអង្គនេះបោះកូនខ្ញុំឯងអត់លក់អីចឹងណាសល់មួយអង្គកដាលអញ្ចឹងណាអស់ហើយអានេះប្រភេទថ្មលីលោហៈបងប្អូននេះលោហៈអញ្ចឹងណាបាទរបស់ផ្លៃផ្លៃជាថប់បងប្អូនមើលពួរខ្ញុំការងារអត់អត់ខ្វះទេបងប្អូននៅមានរាល់ថ្ងៃទៅក៏ថារបស់ផ្លៃផ្លៃខ្ញុំចាប់ថតឲ្យមើលអញ្ចឹងនេះប្រភេទថ្មលីលោហៈហើយម៉ួយនឹងនៅជានៅពេញក៏ឆ្លាក់គោអញ្ចឹងណាឆ្លាក់រូបគោបាទគោនេះក៏ឆ្លាក់ទូចទេនេះថ្មលីលោហៈពួកអត់ដែរយើងនោះអត់អត់ដែរឆ្លាក់ប្រភេទថ្មលីលោហៈអញ្ចឹងរបស់ផ្លៃផ្លៃអញ្ចឹងថតឲ្យបងប្អូនមើលលេងកំសាន្តអញ្ចឹងណាបាទហើយថ្ងៃនេះថ្ងៃទី29បាទ29ខែ3ឆ្នាំ2025ហើយថតថតថ្ងៃសៅរ៍អញ្ចឹងណាបាទថ្ងៃសៅរ៍ហើយវីដេអូនេះប្រហែលជាផុសស្អែកបងផុសស្អែកផុសថ្ងៃច័ន្ទអញ្ចឹងណាហើយស្អែកដល់ស្អែកហ្នឹងចាប់ដើមធ្វើបាទដាក់តាំង2 3ទៀតបាទព្រោះអត់មានរូបតាំងទេបាទហើយព្រះអង្គបោកបោយបាទហើយមានទូទឹកកកមានបាសកំដរអារម្មណ៍មានអីចឹងណានេះជាខានបាយមានជាខានបាយអីបាទនេះរោងឆ្លាក់ខ្ញុំធំបងប្អូនធំបាទធំមានកម្មវិធីយើងដាក់មកអែមអញ្ចឹងណាបាទហើយនេះយើងរូបយើងរៀបចំឲ្យភ្ញៀវងាយនេះអញ្ចឹងណាអញ្ចឹងយើងថតឲ្យហើយវីដេអូឲ្យអញ្ចឹងណាហើយបងប្អូនត្រូវការម៉ូទ័រនេះម៉ូទ័រនេះមានលក់បងប្អូននេះម៉ូទ័រម៉ូទ័រឆ្លាក់បតោងសាច់កមានលក់បាទម៉ូទ័រឆាបម៉ូទ័រត្រិលយើងទៅមើលចិត្តហ្មងបាទនេះម៉ូទ័រនេះយើងបងប្អូនមិនប្រើទេល្អជាងបងប្អូនប្រើអត់កើតទេម៉ូទ័រនេះអន់ចាញ់អានេះវិញនេះมันមានក្បាលវាក្បាលវាអន់នេះអានេះបាទនេះល្អប្រើល្អហើយតម្លៃវាបដុំសងគ្នាពីរហ្នឹងបាទអានេះត្រិលអានេះត្រិលយើងប្រើល្អធ្វើរូបធំធំមកទឹកកន្លែងល្អអានេះយើងធ្វើធំ2ទឹក3ទឹកអីមកអែម5 1ទឹកអីក៏បានដែរអានេះមកតើត្រិលកាក់ផ្លែកាក់អានេះផ្លែមូលនេះអានេះផ្លែមូលអានេះផ្លែកាក់អានេះផ្លែឆាបនេះទៅឆាបយើងប្រើរាល់ថ្ងៃនេះឆាបឡងសុំស្ពុះប្រេះពេញហ្នឹងហ្នឹងតែផ្លែថៃយកមូល